មូលហេតុដែលធ្វើឲ្យព្រីវាមានបញ្ហាក្តៅលួយបែបនេះដោយសារតែការប្រើប្រាស់មិនយើងរឹតខ្សែនេះអត់បានណែនទេអានេះតាមដែលខ្ញុំស៊ូភ្ញៀវជាក់ស្ដែងគឺគាត់ប្រើប្រាស់ទៅលើប្រភេទកំសៀវដាំទឹកហើយកំសៀវដាំទឹករបស់គាត់ហ្នឹងគឺធំដូចជាធំដែរដូចជា 2000 វ៉ាត់ជាងគាត់ប្រាប់ខ្ញុំ2000 វ៉ាត់ជាងហើយនៅពេលដែលគាត់ប្រើទៅគឺមានបញ្ហារលួយវាមិនដល់ឆេះជាផ្កាភ្លើងទេប៉ុន្តែវារលួយបែបនេះនឹងការប្រើប្រាស់លើបន្ទុកវាជាបញ្ហាមួយទាក់ទងជាមួយនឹងព្រីនឹងអីដូច្នេះសម្រាប់បងប្អូនដែលប្រើប្រាស់សូមពិនិត្យមើលគ្រឿងទទួលផងដូចជាប្រភេទព្រីនេះគេដាក់បានតែ10អំពែទេនេះ10អំពែ220ទៅ250វ៉ុលឬវាអាចទុកបានប៉ុណ្ណឹងដល់ពេលយើងប្រើរហូតទៅដល់2000អំពែអញ្ចឹងវាលើស2000 វ៉ាត់អញ្ចឹងវាលើស10អំពែចាំបងប្អូនប្រយ័ត្ននៅពេលដែលប្រើប្រាស់ជាមួយនឹងឧបករណ៍ដែលស៊ីវ៉ាត់ធំទាក់ទងជាមួយនឹង disjonctor គឺ disjonctor ប្រភេទនេះដូចគ្នាដែរនេះគឺការប្រើប្រាស់ទៅលើប្រភេទឆ្នាំងដាំបាយរបស់គាត់គឺធំដែរដោយសារគាត់កន្លែងហាងលក់បាយហើយ disjonctor នេះវាអត់លោតទេវាសុខចិត្តឆេះវាសុខចិត្តលួយបែបនេះអាហ្នឹងក៏បងប្អូនត្រូវការប្រុងប្រយ័ត្នដែរជាមួយនឹង disjonctor ព្រោះ disjonctor នេះវាត្រឹមតែ16អំពែទេវា16អំពែវាអត់លោតអត់ងាយលោតទេ disjonctor មកប្រភេទនេះវាងាយលោតទេវាសុខចិត្តក្តៅបែបនេះខ្សែនេះគឺខ្ញុំឃើញគាត់រឹតបានល្អណែនហើយជាងដែលគាត់ធ្វើនោះគឺរឹតបានណែនល្អហើយប៉ុន្តែដោយសារតែ disjonctor លោតវាក៏ជាបញ្ហាមួយដែលធ្វើឲ្យឆេះបែបនេះដែរហើយទាក់ទងជាមួយនឹង disjonctor នេះវិញអានឹងគឺមកពីបញ្ហាខ្សែនេះគឺមកពីបញ្ហាខ្សែរឹតអត់ណែនល្អហ្នឹងក៏ធ្វើឲ្យវាមានបញ្ហាក្តៅរលួយបែបនេះដែរបើបងប្អូនដែលចូលចិត្តដាក់វាំងនួនឬក៏ណាត់អីនៅក្រោម disjonctor ហ្នឹងអីហ្នឹងអាចវាបណ្ដាលឲ្យឆេះដែរបើបងប្អូននៅតាមផ្ទះតាមអីកន្លែង disjonctor កន្លែងអីយើងកុំដាក់របស់ណាដែលងាយឆេះពេកនេះជាងការពារទៅព្រោះពេលខ្លះបងប្អូនប្រើប្រាស់នៅក្នុងផ្ទះវាមានគ្រឿងទទួលចេះថែមរហូតថែមកង្ហារថែមម៉ាស៊ីនត្រជាក់ថែមឆ្នាំងដាំបាយថែមកំសៀវថែមអីប៉ុន្តែអំពែរបស់យើងអត់បានឡើងទេខ្សែភ្លើងរបស់យើងគឺនៅដែរអញ្ចឹងវាអាចមានបញ្ហាបង្កជាហានិភ័យដែរអានឹងមកពីការប្រើប្រាស់